បើគឺលើហ្នឹងមកហ្នឹង មានបានលើកសាកល្បងអីចា ចា មានបានលើកវាអត់ លើកលើកហើយទៅបើកឆេះមក លើកដែរតែលើកបើកអត់បានទេបង ចាគាត់បើកទឹកមានឆេះបើកមួយឆេះបើកទៅមាន អត់មានភ្លើងហ៎ បើកទៅឆេះលោតទៅលើ ពីរខ្សែនេះមានមួយខ្សែឆ្លងអញ្ចឹងយើងចុចទៅវាលោតតម្លៃដូចគ្នាអញ្ចឹង គឺធ្វើម៉េចលោក នេះវាអូមលោតតម្លៃអូមដូចគ្នានេះក៏លោតតម្លៃអូមដូចគ្នាតែពីរខ្សែហ្នឹងមានមួយខ្សែខូចមួយខ្សែនៅប្រើបានអញ្ចឹងយើងមើលសង្កេតមើលចំណុចនេះវិញអញ្ចឹងខ្ញុំវាស់ខាងលើចុចជាប់ខាងលើលោតតម្លៃអូមដែរតែវាចេញអក្សរ M ណាអក្សរ M អញ្ចឹងខ្ញុំចុចអក្សរវិញ លោតតម្លៃអូមដូចគ្នាតែលោតអក្សរ K ឃើញទេហ្នឹងហើយអញ្ចឹងអក្សរ K អញ្ចឹងបញ្ហាលោតអក្សរ K នេះមានបញ្ហាឆ្លោះអានេះអត់មានបញ្ហាអក្សរ M អូមអញ្ចឹងមានបញ្ហាឆ្លោះអាមួយនេះឆ្លងមួយនេះអាមួយនេះអត់មានបញ្ហាអីទេអាចនឹងប្រើបានយើងអាចបញ្ចូលប្រើបានចាំខ្ញុំបញ្ចូលអញ្ចឹងខ្ញុំបញ្ចូលនេះបើក សង្ស័យវាស្វាន់ប៉ះណា អ្នកបញ្ចូលភ្លើងមុនគេបញ្ចូលពីក្រោមឃើញទេគេបញ្ចូលភ្លើងពីក្រោមវិញអញ្ចឹងយើងបើកមកហើយមានភ្លើងអញ្ចឹងបញ្ចូលប្រើបានបើកភ្លើងបានអញ្ចឹងបញ្ហាខូចមួយខ្សែនេះចាំឲ្យយើងរកខ្សែដែលឆ្លង